ថ្ងៃនេះខ្ញុំនឹងសួរគ្នាខ្ញុំ red outfit ខ្ញុំឲ្យមកលើមកនិយាយទៅថ្ងៃនេះពាក់បែបអឺ Y2K អញ្ចឹងបែបស្វែកស្វែកអញ្ចឹងណារៀងមកសួររៀងមុនគេហ្មង red outfit ខ្ញុំតិចមើលឲ្យមកលើមកថ្ងៃនេះ អឺ outfit នេះឲ្យ10លើ10ស្អាត ប្លែកអត់ ប្លែក ប្លែកហ៎ ប៉ុន្តែវាអត់ត្រូវនឹងទីតាំងព្រោះអីទីតាំងយើងមកថតរូបបែបរបៀបស្រួលស្រួលរបៀបសពុតសពុតបែបស្រីស្រីតប្រអញពាក់អាវរបៀបអាវយឺតធម្មតាមួយកៅអៅសអីចឹងមិនសមដែរ មានដឹងថាគេមកនឹងណា ប៉ុន្តែសួរស្អាតអត់ស្អាត តោះអរគុណតោះឥឡូវសួរអ្នកបន្ទាប់ដា red outfit ខ្ញុំមកលើបានថ្ងៃនេះ outfit ប៉មែន outfit ប៉ឲ្យ9លើ10 និយាយទៅថ្ងៃនេះបែប Y2K ដែរនេះស្វែកហ្មងណាបានថតរូបនៅ ថតបានប៉ុន្មានប៉ុស្ហ្នឹង ថតរូបទៀតចេះថតរូបទៀតថ្ងៃហ្នឹងគៀ ហ៎ red outfit ខ្ញុំមកលើបាន អញ8លើ10 Yes. OK តោះឥឡូវសួរសារ៉ាម្ដងនិយាយទៅខាងក្នុងគេកំពុងតែថតរូបវឹកវរពេញហ្នឹងហ្មងអ្នកនរគ្នាស្ដីសល់រវល់ហ្មងសារ៉ា ចា red outfit ខ្ញុំតិចមើល ឲ្យ8លើ10 មើល10តែនេះ 0លើ10 មិនសូវ10 អត់ចង់និយាយ អត់និយាយមួយមួយស្រោមអំអានមួយគឺថាល្អប្រើខ្លាំងបងប្អូនដាក់តែមួយតំណអត់គឺថាជួយបានច្រើនខ្លាំងមែនតើទៅដល់ស្បែកមុខបងប្អូនទាំងអស់គ្នាពេលដែលសាច់ស្រោមជើងស្បែកមុខធ្វើឲ្យស្បែកមុខយើងហាប់តឹងណែនៅក្មេងជើងវៃជាពិសេសគឺថាជួយបាត់មុនបាត់ស្នាមគឺថាបានយ៉ាងល្អមកស្បែកមុខបងប្អូនស្គាល់សើមានសំណើមឡើងមុននឹងរោអាចព្យាបាលជាមួយនឹងស្រោមអំអានបាននឹងទាំងអស់គ្នាហើយសំខាន់យើងអាចធ្វើជាតំណ make up ក៏បានដែរបងប្អូនលាបហើយពេលដែល make up គឺថា make up ចូលអស់តែម្ដងមួយថ្ងៃយើងលាបពីរដងក៏បានដែរគឺថាល្អប្រើខ្លាំងមែនតើហើយបងប្អូនលាបនឹងទទួលបានស្បែកមុខមួយដែលស្អាត smooth តែម្ដងអ្នកទាំងអស់គ្នាដល់ហើយអ្នកទាំងអស់គ្នានិយាយទៅមកទិញអាវអត់មានអ្នកកាន់ឲ្យសោះនិយាយទៅបើនិយាយមួយម៉ាត់ថាឲ្យកាន់ឲ្យកាន់ឲ្យបាត់ទៅនេះចង់កុំ អូយបើយើងមានចិត្តជិះកញ្ឆក់ពីគេយកកាន់ទៅនេះឲ្យទៅកាន់នេះមានទងន់បងអីបងនេះនេះឲ្យកាន់អានេះ អត់បានចាយដែរ ដងគាត់តែមានអ្នកកាន់ឲ្យចង់កុំ ណែ តែសារនេះអត់មានអ្នកកាន់ឲ្យចឹង ឆ្ងល់ដែរបើឆិតបើឈៀងបើឆិតបើឈៀងរហូត ខ្ញុំនិយាយច្រើនពេកបើអត់កាន់ឲ្យឡាយកាន់ឲ្យ កាន់ ចាយ ឲ្យចង់កុំទេអត់ទេចាយកាន់ឲ្យទេកាន់ឲ្យចង់កុំតារឿនអូឥឡូវគេមានអ្នកឲ្យកាន់ឲ្យនេះ កាន់ទៅទៅកាន់របស់យើងមួយទៀត តែចង់កាន់អាវមិនកាន់អាហ្នឹងទេកាន់រោកាន់អីហ៎ យើងស្គាល់អានេះមែន ដល់ទិញអាវណាណៃប្រឲ្យមកវៀតណាម នៅនៅទងន់ ចាចាទិញអាវអស់មែនអី អត់តបានទិញមួយសម្រាប់មួយសាមិនក៏បានទិញ បានទិញមិនសមមិនចាក់អស់ប្រហែល100នេះអត់បានទិញទៀតនឹងបែបសាសាផងណា អត់បានទិញ បើអត់សាសាទៀតមិនបាច់ទេបងប្អូនដើរភាសាហ្មងនិយាយចុះជាត្រឡប់ខ្ញុំជាប្រចាំមុនពេលចេញក្រៅខ្ញុំតែងប្រើជាមួយនឹងសានស្រោមរបស់ brand Mi ទាំងអស់គ្នានិយាយទៅសានស្រោមរបស់ brand Mi មាន SPF 50បូកការពារពន្លឺថ្ងៃបានគ្រប់គ្រាន់ពេលដែលលាបទៅធ្វើឲ្យស្បែកមុខយើង smooth និងមានសំណើមតែម្ដងនិយាយទៅពេលដែលបងប្អូនលាបហើយគឺថាចេញក្រៅបានមកស្រឡាញ់ហ្មងនេះទាំងអស់គ្នាមិនបាច់ភ័យថាជាប់មុខក្តៅមុខអីទេសាច់ស្រោមពេលដែលជ្រាបចូលស្បែកមុខគឺថាត្រជាក់មុខខ្លាំងមែនតើអ្នកទាំងអស់គ្នាងាយស្រួលលាបហ្មងហើយបន្ទាប់ពីខ្ញុំលាបសានស្រោមហើយក៏ដែរភ្លេចដែរជាមួយនឹង BB លក្ខណៈថាពេលដែលបងប្អូនប្រញាប់ទៅកម្មវិធីឬមួយក៏ទៅណាទៅណីអញ្ចឹងលាបជាមួយនឹង BB ត្រូវហ្មងគឺថាជួយបិទបាំងស្នាមយើងបានល្អខ្លាំងមែនតើថាមុនស្នាមជាប់អាចរុយហ្នឹងមុនខ្មៅបងប្អូនលាបទៅបិទបាំងស្នាមបានយ៉ាងល្អហ្មងនិយាយទៅមានពីរមុខនេះងាយងាយស្រួលស្រួលហ្មងលក្ខណៈបែបលឿនលឿនប្រញាប់ចេញក្រៅអញ្ចឹងណា នេះមើលស្អាតអត់ វត្តជីវិតអីមើលថារូបឈួត ហើយមិនឲ្យមីថតឲ្យមីប៉ិនថតអ មិនព្រោះប្រើមីចាប់មកថតអត់ថតចឹងអើគេបងគេថត ហើយយើង តែ ប្រើខ្ញុំ ទៅបួលមក បានយើងប្រើខ្ញុំ ហេចាញ់ថតឲ្យវាស្រួលបួលតើគេកាច់តែអត់ចេះកាច់ចឹងអញកាច់ចេះកាច់ចេះវាចេះចេះមុខឡើងកំបៅចង់អាមីថតឲ្យមែន ថតដូចអាច ទៅថតដូច ថតហើយក៏ខុស មី អត់ថតក៏ខុស ថតឯងមិនថត ទូឈប់ទោះបីតែខ្ញុំថតរូបដូចអាចមែនប៉ុន្តែខ្ញុំមានចិត្តថតឲ្យមិនដូចយើងអាមីក៏ថតឲ្យគេខ្វាយខ្វល់ជាមួយ តែខ្ញុំថតឲ្យយើងសានខ្ញុំពិភពចិត្តនេះ ឥឡូវឈប់ខឹងសារ៉ាមឲ្យឆាឡាមួយ អូយចិត្តបានណាពពយកមកឲ្យដល់កន្លែងថតរូបហ្មងហើយប្រើខ្លួនឯងឡើងអស់សតកន្លះបានឲ្យខ្ញុំចិត្តបានសាហាវហ្មងទាំងអស់គ្នាចឹងទាំងអស់គ្នាកំពុងតែស្វែងរកទឹករីមូណាដែលអត់មានគុណភាពខ្ពស់កុំភ្លេចជាមួយនឹងទឹករីមូឆាឡារីមូទឹកគឺជ្រះអស់អស់តែម្ដងចាពេលសំខាន់គឺអត់ធ្វើយើងរោលកុហលកាហាយស្បែកមុខទេចាមានតែជូតទឹកត្រជាក់ស្បែកមុខមែនទេណាទាំងអស់គ្នាចាជាមួយនឹងរីមូឆាឡារបស់យើងចេញពីថតរូបចេញពីដល់ទៅដល់ទៅវិញគឺខ្ញុំតែងតែរីមូប្រើប្រាស់ជាមួយនឹងទឹករីមូឆាឡាដល់ទេរីមូស្បែកមុខបានស្អាតរបៀបថារបៀបយើងជួយចិត្តមេអាប់ក្រាស់កាន់មែនរីមូមកគឺអស់អ្វីដែលសំខាន់ពេលយើងជូតរីមូទៅអត់មានតែធ្វើឲ្យយើងរោលឬមកកុហលកាហាយមានតែជួយព្យាបាលធ្វើឲ្យស្បែកមុខយើងត្រជាក់ពេលយើងរីមូចេញមកអូរីមូមកអស់អស់ហ្មងអត់ទេចា ហើយសំខាន់ជួតតធ្វើកាហាយមកអ្នកនរគ្នាហើយទុកប្រើដូចថាចុងគោឯងអស់ហ่ะ ទុកប្រើនេះសក់កន្លះហ្នឹង អឺហ្នឹងបានឲ្យហ្នឹង អើយ ដូចខំប្រឹងដល់ណាម្នាក់ម្នាក់ កំពុងតែលេងបោះដឹងដល់វាឲ្យជង្គុក BCS បានឃើញហើយជួយ report វីដេអូខ្ញុំនេះយើងទៅដល់កាហ្វេទៀតទេ អត់ទៅណាទៀតអី ទៅកាហ្វេទៀតហើយ កាហ្វេណា គាត់ដល់ទៅហើយ ពូធំហ្នឹងណាចិត្តដើរ ដល់លេងដើរ អីយ៉ាអីយ៉ាអីយ៉ា ធំ អីយើងចូលក្លឹបដែរមែន យើងនឹងចូល ចូលណាគេ ចូលទាំងអស់គ្នា ចូលពូធំហ្នឹង ហ្នឹងហើយ អឺដេកផ្ទះទៅបាច់នេះទេដើរធម្មតាបានហើយ គេដល់លេងគ្រប់គ្នាខ្ញុំដេកផ្ទះ ចូលក្លឹបមិនចាយពូធំនេះបងញ៉ែឲ្យចូលអត់បងញ៉ែឲ្យកាញាតចូលក្លឹបអត់ខ្ញុំចង់ចូលដែរ ទងន់ទងន់គេរៃចូលទេ អើយចៅ ឲ្យចូលតា ចូលទៅបងបញ្ញាបានហើយជាត្រឡប់ខ្ញុំជាប្រចាំមុនពេលចេញក្រៅខ្ញុំតែងប្រើជាមួយនឹងសានស្រោមរបស់ brand Mi ទាំងអស់គ្នានិយាយទៅសានស្រោមរបស់ brand Mi មាន SPF 50បូកការពារពន្លឺថ្ងៃបានគ្រប់គ្រាន់ពេលដែលលាបទៅធ្វើឲ្យស្បែកមុខយើង smooth និងមានសំណើមតែម្ដងនិយាយទៅពេលដែលបងប្អូនលាបហើយគឺថាចេញក្រៅបានមកស្រឡាញ់ហ្មងអ្នកទាំងអស់គ្នាមិនបាច់ភ័យថាចំមុខក្តៅមុខអីទេសាច់ស្រោមពេលដែលជ្រាបចូលស្បែកមុខគឺថាត្រជាក់មុខខ្លាំងមែនតើអ្នកទាំងអស់គ្នាងាយស្រួលលាបហ្មងហើយបន្ទាប់ពីខ្ញុំលាបសានស្រោមហើយក៏អត់ដែរភ្លេចដែរជាមួយនឹង BB លក្ខណៈថាពេលដែលបងប្អូនប្រញាប់ទៅកម្មវិធីឬមួយក៏ទៅណាទៅណីអញ្ចឹងលាបជាមួយនឹង BB ត្រូវហ្មងគឺថាជួយបិទបាំងស្នាមយើងបានល្អខ្លាំងមែនតើថាមុនស្នាមជាប់អាចរុយហ្នឹងមុនខ្មៅបងប្អូនលាបទៅបិទបាំងស្នាមបានយ៉ាងល្អហ្មងនិយាយទៅមានពីរមុខនេះងាយងាយស្រួលស្រួលហ្មងលក្ខណៈបែបលឿនលឿនប្រញាប់ចេញក្រៅអញ្ចឹងណា ក្លឹបយប់វិញមក3ភ្លឺ យកមិនទៅណា3លឺ មកដើរលេងយ៉ាងណាមិនចឹងមកដើរលេងគេដើរយ៉ាងណា ដើរលេងក្លឹបហ៎ អាយ៉ាងនេះអាយយ៉ាង អត់មើលរោបសិតរឹបរៀងហើយឯងពោះដល់ប៉ុណ្ណាណីនេះហើយអត់មានសាយត្រូវរោបសិតទៅស្រឡាញ់ប៉ុន្តែយើងពាក់អត់កើត អាឥឡូវធ្វើមកតើបងបញ្ញាទិញដែរ អត់បានទិញខ្ញុំមើលត្រូវដើរមើលសិនមកថាត្រូវទិញមកអត់ត្រូវ អត់ទិញទេនិយាយទៅចានេះដើរតាំងពីម្សិលមិញខោអាវពាក់ពិបាកហ្មង មកជិះក្រុមមួយតែក្លឹប មកដល់ក្លឹបយប់វិញមក3ភ្លឺ យកមិនទៅណា3ភ្លឺ មកដើរលេងយ៉ាងណាមិនចឹងមកដើរលេងគេដើរយ៉ាងណា ដើរលេងក្លឹបហ៎ យកមិនទៅចោលចានេះ ទៅទៅទៀតនៅអូតែ អឺមែនហើយហើយខ្ញុំបងបញ្ញា ក្រោយគេបាត់ហើយ អត់ទេប្រាប់ខ្ញុំមួយម៉ាត់អត់ទេទៅមួយបងបញ្ញាបាត់យកមិញ អត់ដេកអត់ទៀនហៅអស់កម្លាំងវិញអស់កម្លាំងវិញ តោះទៅតើឥឡូវចេញពីមួយចូលមួយពី ចេញ មួយចូល មួយចូលមួយតែរឿងឲ្យឡាយឡាយហើយពួកឯងអត់មានចាក់ត្រូវ មកយាយត្រូវនៅ ហ៎ ត្រូវនៅបានហើយនៅ ខ្ញុំជូនគេណាខ្ញុំជូនគេមកទិញខ្ញុំបានទិញឲ្យទាំងអស់ ទៅឡាចូលក្នុងនិយាយទៅសង្សារគេមានសង្សារឲ្យចូលក្នុងអញ្ចឹងឃើញយើងអត់គ្នាយើងអត់សង្សារមានអ្នកហៅចូលក្នុងសោះចូលដែរអត់មានអ្នកហៅគេចូលអស់ហើយខ្ញុំធ្វើការមក remove ជាមួយនឹងទឹកឆាឡា cleansing water និយាយទៅខ្ញុំជាមនុស្សម្នាក់ដែលស្រឡាញ់ស្បែកមុខខ្លាំងមែនតើហើយប្រចាំថ្ងៃខ្ញុំពេលចេញថតគឺថា make up ជាប្រចាំតែម្ដងហើយពេលដែលបងប្អូន remove អត់ស្អាតច្រើនល្អគឺថាងាយឡើងមុននឹងរកហើយនឹងធ្វើឲ្យស្បែកមុខបងប្អូនស្អាតទៀតមុនពេលដែលខ្ញុំលាង foam ខ្ញុំជ្រើសរើសជាមួយនឹងទឹក remove make up សិនខ្ញុំតែ remove ជាមួយនឹងទឹកឆាឡា cleansing ប្រើជាប្រចាំតែម្ដងអ្វីដែលសំខាន់បងប្អូន remove ជាមួយនឹងទឹកឆាឡាសម្រាប់បានទាំងត្រីដីជាកខ្វក់ទុំជាប់លើស្បែកមុខបងប្អូនណាទូទៅគឺថាបានស្អាតច្រើនល្អខ្លាំងមែនតើហើយនឹងជួយទប់ស្កាត់ពីការកើតមុនទៀតបងប្អូនមានមុនសាច់នៅគៀនច្មោមើលក្រោមឆ្កាបងប្អូនទៅដោះវាមកគឺថាដើរមកតាមស្លៃអស់តែម្ដងហើយបងប្អូនទូទៅអត់ធ្វើឲ្យក្រហាយមុខទេគ្មានចិត្តកាត់ចិត្តបងឲ្យពេលដែលបងប្អូន remove ទៅនឹងត្រជាក់ស្បែកមុខតែម្ដងអ្វីដែលសំខាន់គ្មានជាតិអាល់កុលសំបី1%ហ្មងអ្នកទាំងអស់គ្នា អឺស្អាតសមដាក់បិណ្តាក្រហមទៅទៀតតា អឺហូខ្ជូនមកមើលទៅយកមកទៀតអីយ៉ាថតទៅឲ្យកូនមើលពេលកូនកើតមកធំឡើងកូនមើល គាត់បានមកឲ្យរូបថតតែយើងបានដើរលេងនៅប្រទេសគេ គេមានគូគេថតរូបញ៉ាំគូញ៉ាំគូអត់តែខ្ញុំមានអត់គ្នាអត់មានអ្នកថតមួយហ៎ មិននិយាយតាមមានអ្នកថតជាមួយ អត់មានសង្សារថតមួយបើដឹងថាក្មេងតូចណាអីយ៉ានេះ ថតបើខ្ញុំអត់ចុះ ហ៎ បើយើង OK ខ្ញុំថតជាមួយ ឥឡូវអើមួកហើយមកនេះ ហើយយើងជួយរើខ្ញុំមក ខ្ញុំពាក់ខ្ញុំរកមួកសិនសួរបងញ៉ាំថតអត់មែនបងញ៉ាំមានមែន តែអាមីហ្នឹងតែថតពីរនាក់ទុកធ្វើជាអនុស្សាវរីយ៍មកតែមកដើរលេងទាំងមូលហើយគ្មានរូបគ្មានអីថតគេនេះគេថតមកគូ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 នោះអូយលីអង្គុយនៅគ្រូធ្មប់មិនទេគេមកលងឹតលងឹតឲ្យភ្លើនោះ នេះថតនេះដែរ នៅពាក់មើលសមអត់ មិន អឺស្អាតសមដាក់បិណ្តាក្រហមទៅទៀតតា តែតាណា ឥឡូវតែយើងដូរឆ្លតាគេថតឲ្យដល់ពេលយើងចូលថតមក ជាត្រឡប់ខ្ញុំជាប្រចាំមុនពេលចេញក្រៅខ្ញុំតែងប្រើជាមួយនឹងសានស្រោមរបស់ brand Mi ទាំងអស់គ្នានិយាយទៅសានស្រោមរបស់ brand Mi មាន SPF 50បូកការពារពន្លឺថ្ងៃបានគ្រប់គ្រាន់ពេលដែលលាបទៅធ្វើឲ្យស្បែកមុខយើង smooth និងមានសំណើមតែម្ដងនិយាយទៅពេលដែលបងប្អូនលាបហើយគឺថាចេញក្រៅបានមកស្រឡាញ់ហ្មងអ្នកទាំងអស់គ្នាមិនបាច់ភ័យថាចំមុខក្តៅមុខអីទេសាច់ស្រោមពេលដែលជ្រាបចូលស្បែកមុខគឺថាត្រជាក់មុខខ្លាំងមែនតើអ្នកទាំងអស់គ្នាងាយស្រួលលាបហ្មងហើយបន្ទាប់ពីខ្ញុំលាបសានស្រោមហើយក៏អត់ដែរភ្លេចដែរជាមួយនឹង BB លក្ខណៈថាពេលដែលបងប្អូនប្រញាប់ទៅកម្មវិធីឬមួយក៏ទៅណាទៅណីអញ្ចឹងលាបជាមួយនឹង BB ត្រូវហ្មងគឺថាជួយបិទបាំងស្នាមយើងបានល្អខ្លាំងមែនតើថាមុនស្នាមជាប់អាចរុយហ្នឹងមុនខ្មៅបងប្អូនលាបទៅបិទបាំងស្នាមបានយ៉ាងល្អហ្មងនិយាយទៅមានពីរមុខនេះងាយងាយស្រួលស្រួលហ្មងលក្ខណៈបែបលឿនលឿនប្រញាប់ចេញក្រៅអញ្ចឹងណា